បានគឺជាសំណួរភាកច្រើននៅក្នុងការប្រឡងឌីក្លូមបាទឃើញភាកច្រើនគេសួរអំពីការប្រដូចត្រីកោណបាទនៅពេលដែលត្រីកោណ A B C នេះបាទជាត្រីកោណកែងយើងសង្កេតឃើញថាកម្ពស់របស់វាលើកជាការ៉េនេះអ្នកឃើញទេស្វ័យគុណ2មិនឲ្យលើកជាការ៉េមិនឲ្យ CD គុណជាមួយ CD ណាអាហាសនេះអាជ្រុងបវែងជ្រុងហាសលើកជាការ៉េស្មើជាមួយនឹង BD អាជ្រុងរបស់ Q នេះគុណជាមួយនឹង DA បាទបវែងជ្រុងអាពណ៌បៃតងនេះអញ្ចឹងវាមិនថាទំហំធំទំហំតូចទេអ្នកនេះសង្កេតឃើញឃើញផលធៀបឃើញអាសមីការស្មើគ្នាបាទអញ្ចឹងគឺជាអាការ៉េរបស់វាគុណគ្នានេះគឺស្មើហូចណាបាទអត់ធំតូចគឺគុណនេះស្មើនឹងរហូតអញ្ចឹងមើលយើងមើលការប្រៀបធៀបត្រីកោណទាំងពីរហ្នឹងថាវាយ៉ាងដូចម្តេចបានជាកម្ពស់ហ្នឹងលើកជាការ៉េស្មើជាមួយ BD គុណជាមួយ DA អញ្ចឹងខ្ញុំញែកត្រីកោណទាំងពីរហ្នឹងចេញពីគ្នាអញ្ចឹងអ្នកទាំងអស់គ្នាសង្កេតឃើញថាបាទត្រីកោណទាំងពីរហ្នឹងវាដូចគ្នាហើយជ្រុងដែលត្រូវគ្នាជ្រុងដែលត្រូវគ្នាវាជ្រុងពណ៌បៃតងជាមួយជ្រុងពណ៌បៃតងហ្នឹងគឺជ្រុងដែលត្រូវគ្នាហើយអាជ្រុងពណ៌ក្រហមនេះហើយទៅមកពណ៌ក្រហមនេះអាជ្រុង A prime បាទយើងថា BD មិញហ្នឹងយើងចាត់ទុកជា A prime ពណ៌ខៀវនេះត្រូវជាមួយនឹងជ្រុង CD ដែលជាកម្ពស់របស់វាពណ៌ខៀវដែរឥឡូវខ្ញុំបកស្រាយទៅហេតុអីបានជាត្រីកោណពីរដូចគ្នាដើម្បីត្រីកោណពីរដូចគ្នាបានក៏តែយើងទាញថាមុំរបស់វាពីរវាប៉ុនគ្នាបាទអញ្ចឹងតែមុំទី1ដោយសារតែ CD បាទយើងតម្លាក់ចំណោលកាយ C មក D ហ្នឹងគឺជាកម្ពស់អញ្ចឹងយើងទាញបានថាអាមុំនេះអាមុំនេះអាមុំបាទត្រីកោណ BD C នេះកន្លែងកាយនេះនេះក៏90ហើយនេះក៏90បាទហ្នឹងមួយ90ដូចគ្នាបាទអញ្ចឹងត្រីកោណកាយនេះគ្នាទី2អាមុំកន្លែងនេះបាទមុំកន្លែងនេះអាមុំស្រួចនៅកម្ពស់នេះអ្នកអរគ្នាចាប់ពីនេះបច្ចេកមុំគ្នាណាបាទពីនេះបច្ចេកមុំគ្នានេះនេះកន្លែងនេះកន្លែងសេនេះអត់ខ្ញុំញ៉ៃជាងឲ្យស្រួលអ្នកអរគ្នាមើលអូខេអញ្ចឹងអាមុំនេះអាមុំកន្លែងនេះបាទមុំកន្លែងនេះឬក៏យើងថាមុំស្រួចនេះបូកជាមួយនឹងមុំនេះបាទបូកជាមួយមុំនេះ90ដឺក្រេព្រោះឯងយើងបាននិយាយគ្នាថា A CB បាទមុំកន្លែងកែងត្រង់ C អញ្ចឹងតែកោណនឹងវាកែងត្រង់ C អញ្ចឹងមានន័យថាអាមុំខាងឆ្វេងបូកមកមុំស្ដាំនេះស្មើ90អញ្ចឹង2បូកចូលនេះស្មើ90បាទអញ្ចឹងមានថាមុំស្រួចនេះកន្លែងនេះបូកជាមួយនេះស្មើ90ប៉ុន្តែនៅក្នុងត្រីកោណ B D C នេះអាមុំស្រួចហ្នឹងបូកជាមួយនឹងអាមុំ B ក៏ស្មើ90ដែរបាទក៏ស្មើ90ដែរអញ្ចឹងយើងទាញបានថាមុំ B នេះបាទស្មើជាមួយនឹងមុំព្រោះចំណិត C នេះបាទអញ្ចឹងមុំ D C A បាទមុំស្រួចហ្នឹងស្មើជាមួយនឹងមុំ C B B D ដូចហ្នឹងដូចអាហ្នឹងបូកជាមួយអាស្រួចនេះស្មើ90ហើយអានេះបូកជាមួយស្រួចក៏ស្មើ90ដែរអញ្ចឹងបើអាយើងទាញបានថាអាមុំនេះស្មើជាមួយនឹងអាមុំមួយនេះអញ្ចឹងមិនសូវតែត្រីកោណហ្នឹងមានមុំពីរប៉ុនគ្នាអញ្ចឹងយើងទាញបានតែត្រីកោណជាត្រីកោណដូចបាទអញ្ចឹងអ្នកនរគ្នាត្រូវចេះវិការទាញត្រីកោណដូចយើងទាញត្រីកោណដូចយើងបានវិបាកយើងទាញផលធៀបវាណាទាញផលធៀបអាជ្រុងនៅត្រូវគ្នាហ្នឹងមកអញ្ចឹងអាព្រីមលឺហាបាទជ្រុងត្រូវគ្នាអាព្រីមលឺហាស្មើជាមួយនឹងស្មើជាមួយនឹងហាណាតែជ្រុងត្រូវគ្នាមួយអាបេព្រីមនេះហាលឺបេព្រីមអញ្ចឹងនាំឲ្យហាការ៉េស្មើជាមួយនឹងអាព្រីមគុណជាមួយនឹងបេព្រីមអញ្ចឹងឯងបានជាយើងកើតឃើញថាបាទมันខ្វល់ថាវាមិនទេបាទទំហំវាមិនទេទាញហ្នឹងគឺស្មើគ្នារហូតអញ្ចឹងគេអ្នកនរគ្នាតែចេះបដូចតែកោនធ្វើមិនឲ្យមុំពីរស្មើគ្នាបន្ទាប់មកបានយើងចេះទាញវិបាក
ពីផលធៀបនៃជ្រុងឲ្យត្រូវគ្នាហ្នឹងយើងនឹងអាចដោះស្រាយនៅរាល់លំហាត់ដែលតកតងជាមួយនឹងការបដូរទៅកោនផលធៀបសមាធិហ្នឹងបាទចឹងនេះគឺមានប៉ុណ្ណឹងអរគុណច្រើន